ទៅសំដែងធัวអត់បានឡាយចូលនឹងយើងបោះហ្នឹងទៅថ្ងៃនេះនៅរាត្រីនេះយើងជជែកគ្នាបន្តរឿងតាក់ទងនឹងបញ្ហាទូទៅជាពិសេសរឿងតាក់ទងនឹងរូបភាពបកប្រាស់ដែលយើងបានលើកពីម្សិលមិញព្រោះម្សិលមិញយើងបានលើកបានជជែកគ្នាមកហោហែទៅហើយអញ្ចឹងទៅរាត្រីនេះយើងបន្តតែមុនជជែកធ្វើចំណាក់អារម្មណ៍តិចចាំដល់ប្រធានបទជជែកគ្នាខ្ញុំកាត់ណាស់អាភិបចង់ថែមតែ2 3ម៉ាត់ទេទៅលើអ្វីដែលយើងគិតទៅដល់ពួកអ្នកដែលបកប្រាស់នៅក្នុងសាសនាយើងជាពិសេសយើងឧទាហរណ៍ថាមានលោកខ្លះខ្ញុំកាត់ណាស់អាភិបឧទាហរណ៍ណានិយាយចឹងគឺដឹងហ្មងជាពិសេសនឹងវិសុខហ្នឹងវិសុខទាំង9ស្ថានីយ៍មានវិសុខខ្លះលោកដែលមកជួលវិសុខអត់បងលួយអោយទេផងទៀងថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះរហូតនៅយកវិសុខខ្លះគាត់ខ្ជិលដល់ពេលលោកធ្វើចរិតអន់ចឹងចឹងពេលគាត់ថាមិនដឹងម៉េចទេទៀមបានទៅទុកចោលចឹងបិទចោលទៅបើក្នុងចិត្តគាត់នឹងគាត់នឹកឃើញថាលោកសោះអញ្ចឹងតែដល់ពេលគាត់ស្គាល់លោកមួយចំនួនទៀតអត់អញ្ចឹងគាត់ថាគិតទៅលោកដូចគ្នាសោះកសក់ស្លៀកសបងចពោដូចគ្នាប៉ុន្តែចរិតខុសគ្នាមេឃនឹងដីកន្លែងហ្នឹងគាត់នឹងទៀងនយោបាយវិសុទ្ធទាំងអ្នកគ្រប់គ្រងទាំងអេបអីហ្នឹងអាប៉ារ៉ាទ័រហ្នឹងគាត់ចាប់ដើមធ្វើការគាត់សង្កត់បានហ្មងគាត់ចាត់គាត់សង្កល់ថាអូតាមពិតលោកអញ្ចឹងមែនដូចដែលកម្មវិធីយើងឧស្សាហ៍លើកឡើងវាមានព្រះសង្ឃមានចរថងយាមមានមហាចរមហាអីអញ្ចឹងទៅនេះកម្មវិធីយើងលើកឡើងដើម្បីឲ្យពួកគាត់គាត់សង្កល់អញ្ចឹងគាត់ឃើញមែនជាក់ស្ដែងដល់ពេលងាកទៅពួកក្រុមចរថងយាមនឹងវិញក្រុមអ្នកបោកយើងថាក្រុមអ្នកបោកហ្នឹងហ្មងណាទាំងលោកទាំងក្រហមគេនឹងគ្នាប្រតិកម្មទៅពេលយើងលើកឡើងអញ្ចឹងអញ្ចឹងគេថាស្អីទេលោកលោកនោះកម្មវិធីនោះចំណែននឹងគេឃើញគេមានគេបានចំណែនញាតិញោមពិចារណាពាក្យនឹងឃើញលោកដតៃលោកមានឡានឃើញលោកដតៃលោកដេកនំសិនតិចយើងថាដេកហ្មងពោះតោះឃើញគេសបូលុយសបូកាក់សបូលុយទិញដៃទិញអីអញ្ចឹងទៅលោកនឹងចំណែននឹងលោកដតៃអញ្ចឹងទៅញាតិញោមស្ដាប់មើលភាសានឹងស្ដាប់ឧត្តមដួងចិត្តអ្នកនិយាយភាសានោះញាតិញោមស្ដាប់តន់ណាលោកអ្នកមានបានដែរព្រះសម្មាសម្ពុទ្ធជាស្ដេចចុងក្រោយនៅសល់តែខ្លួនតែទេហ្នឹងសល់ខ្លួនតែទេព្រោះតែព្រះអង្គចាញ់ទៅបួសហាសល់ខ្លួនតែទេព្រោះតែព្រះសម្មាសម្ពុទ្ធនឹងចាញ់ពីនគរទៅបួសមិនមែនអស់ដោយសារអីទេអស់ដោយសារបួសនោះបួសជាអ្នកលះបង់ដល់ពេលលោកស្មែឡៅបួសទៅជាអ្នកមានបានសបូសបាយសពគ្រប់បែបឡានដូឡានដូសេរីទំនើបអីជាដើមរួចហើយនៅពេលយើងប្រាប់ថារបៀបនឹងមិនមែនជាលោកទេពួកនោះគេចាញ់មកដើម្បីទៅប្រឡប់ញាតិញោមបន្តទៀតគេថាពួកយើងចំណែននឹងគេឃើញគេមានគេបានឃើញលោកអស់នោះមានបានទៅចំណែនហើយញាតិញោមយើងម្ចាស់ថ្លៃមហាចេះដឹងគេនិយាយប៉ុណ្ណឹងហើយអត់ដឹងថាខ្លួនឯងនឹងកំពុងតែគេបោលងវក់វីពេញទីណាវក់វីពេញធឹងណាវក់វីពេញធឹងអញ្ចឹងខ្ញុំកាត់ណាស់ថាពេលប្រហើបដបងចេះបន្តិចប៉ុណ្ណឹងសិនប្រគេនបងអូនធីមធ្វើចំណាក់អារម្មណ៍បន្តិចមកគឺថ្ងៃហ្នឹងរាត្រីហ្នឹងជជែកគ្នាម្ដងកណាជជែកគ្នាបន្តកណាសូមនិមន្តបងចំណាក់អារម្មណ៍ឲ្យយើងនេះមកទៅអញ្ចឹងយើងចាប់ដើមនិយាយគ្នាមកដាក់ជើងតិចនឹងហើយអញ្ចឹងបើយើងចាប់ដើមនិយាយគ្នាយើងនិយាយតពីម្សិលមិញចុងម៉ោងណាម្សិលមិញយើងមិននិយាយពីរឿងតាកតងនឹងរបៀបបោកប្រាស់តាមរូបភាពធ្វើបន់លោកអូនដែលថារបៀបធ្វើបន់បន់គេជាពិសេសធ្វើបន់ទៅស្រុកក្រៅហ្នឹងទៅស្រុកក្រៅនោះទៀតសតបើយើងនិយាយដោយសង្ខេបមកវិញគេយកគេកេងចំណាញ់លើគ្រប់រូបភាពដែលគេធ្វើនឹងហើយសម្រាប់ពួកយើងណាយើងនាំគ្នាមើលឃើញទី1ទី2យើងសឹងថានៅជាមួយខ្លះអញ្ចឹងយើងដឹងដល់យើងដឹងថា
វាមានរូបភាពរូស៊ីដល់ជាក់ស្ដែងយើងមើលឃើញអញ្ចឹងឃើញយើងធ្លាប់និយាយទៅគេរូបប៉ណ្ដឹងយើងប៉ណ្ដឹងអីហ៎តែនិយាយទៅចង់ប៉ណ្ដឹងចង់អីទៅយើងប៉ណ្ដឹងគេប៉ណ្ដឹងទៅមានតែសុវ័យចិត្តហ្នឹងគេប៉ណ្ដឹងទៀតចាំមើលមិនដែរញាតិញោមរងចាំមើលគេប៉ណ្ដឹងផងណារងចាំមើលគេប៉ណ្ដឹងផងអ្នកដែលប៉ណ្ដឹងហ្នឹងគឺអ្នកដែលយើងថាពួកគេហ្នឹងជាអ្នករូស៊ីក្នុងសាស្ត្រាហើយញាតិញោមចាំរងចាំមើលគេប៉ណ្ដឹងរបៀបណារបៀបណាយើងរងចាំមើលតាមហ្នឹងទៅណាព្រោះអីពួកគាត់រងាយមួយចំនួនធំទាំងលោកទាំងខ្វះហ្នឹងគាត់ធ្វើអីទេលោកខ្លះអត់ទាំងរៀនទេញោមខ្លះលេងរូស៊ីហើយអាលេងរូស៊ីហ្នឹងគេវិលមុខរបរមកដល់ប្រមូលញាតញោមមកប្រមូលយេតាអញ្ចឹងទៅខ្ញុំកណ្ណាអាត្មភាពលើកលឹះបន្តិចជាក់ស្ដែងឧទាហរណ៍ថាដូចជាកុងស្យុងយើងនិយាយកុងស្យុងភាសាអីលោកអូនកុងស្យុងភាសាប្រាំងអីប្រាំងគេហៅ commission ហើយគាត់ថ្ងៃហ្នឹងគាត់សំលេងអន់ម៉េះហើយមិនឮអីបន្តិចអញ្ចឹងដូចជាកុងស្យុងនឹងនិយាយតែឡានមួយទៅចុះនិយាយឡានលោកអូននិយាយឡានណាណាកណាធ្លាប់សួរឡានដែលដុបទៅឡានហ្នឹងស៊ីបាន2កឹប2កឹបពីលើឡានណាទី1គឺគាត់ស៊ីត្រង់ពេលដែលគាត់ទៅនិយាយឡានហ្នឹងហ្មងស៊ីពីលើឡានហ្មងទី1ស៊ីពីលើឡានពេលដែលនិយាយឡានឧទាហរណ៍ថាតម្លៃឡានទៅប្រហែល 15,000 ឧទាហរណ៍អីខ្ញុំថ្លៃមិន 1,500 ឧទាហរណ៍អញ្ចឹងទៅប្រទេសក្រៅឧទាហរណ៍1500ទៅមកតាប៉ិតឡានមិនដល់1500ទេឧទាហរណ៍ថា1400អីចឹងទៅតែត្រូវនិយាយយក1500អាហ្នឹងមើលគណៈកិត្តវាមានអីជាបញ្ហាអីទេបែប business ចំនួនហ្នឹងហើយយើងចង់បង្ហាញញាតិញោមមកដឹងញាតិញោមមិននិយាយទៅគាត់វាមើលគណៈមើលទៅគាត់មិនរៀនបានច្រើនទេគណៈហើយគាត់ក៏មិនរៀនជំនាញ business អីដែររៀនអីបើឃើញកណ្ដាលឃើញញោមខ្លះដែលអ្នកបបួលធ្វើអញ្ចឹងផងគាត់និយាយអសខ្មែរអត់ត្រូវផងហ្នឹងកណ្ដាលនិយាយភាសាខ្មែរអត់ត្រូវនិយាយតាសអត់ត្រូវឧទាហរណ៍សំបីសូមអនុមោទនាគាត់សូមមោទនាអញ្ចឹងទៅបាត់អបាត់ស្អីអនុអីអស់លេងហើយសូមនុមោទនាអីអញ្ចឹងបាត់អទៅទៀតអញ្ចឹងទៅណាឥឡូវហ្នឹងគាត់មានតែចេះដឹងអីប៉ុន្តែទោះបីគាត់ចេះមិនចេះឥឡូវហ្នឹងវាសំខាន់ណាស់មានអ្នកតបមានអ្នកឲ្យគេបកបានលើកណោនេះអ្នកចេះដឹងឬក៏មិនអ្នកចេះដឹងត្រូវឲ្យគេបោកឬក៏មិនលោកអូនកន្លែងហ្នឹងកណាអសារនិយាយពីរឿងកន្លែងតាក់តងពីរឿងដែលគេនិយាយសម្គាល់ពីរឿងអ្នកចេះដឹងបើតើហេតុអីបានតែចាញ់បោកក្នុងរូបភាពធ្វើបុណ្យអញ្ចឹងបានកណាដោយមានគ្រូខ្លះហ្នឹងក៏រៀនដល់បណ្ឌិតដែរកណាប៉ុន្តែគាត់តែចាញ់បោកក្នុងរូបភាពធ្វើបុណ្យអ្នកខ្លះបានរៀនអញ្ចឹងកណាដូចលោកអីពេលខ្លះមានតែរៀនឯណាញោមអើយដោយធម្មកថាខ្លះរៀននឹងស្អីផងហ្នឹងដឹងរៀនបញ្ញាបត្រដឹងបាក់ដប់អីដឹងនៅឯណាដឹងនៅឯណីផងហ្នឹងរៀននឹងស្អីផងហ្នឹងគ្រាន់តែរៀនសូត្រដធនតែងតធឲ្យតែចេះឲ្យតែចាំធ្វើសម្លេងពុតផ្អែមផ្អែមទៅហ្នឹងគឺបោកញោមញោមបានមកកណោកណែហេតុអីបានជាគេបោកពួកគាត់បានកម្រិតបព្វធនៃការអប់រំផងគាត់នៅក្នុងសង្គមតាមប្រព័ន្ធគឺអាចបោកបានគឺវាមានកត្តាចំណុចទី1នោះគឺពាក់ព័ន្ធជាមួយរឿងជំនឿនឹងឯងកណាដល់ពេលដែលគាត់ជួសុបនៅក្នុងចំណុចនោះប៉ះតែខ្វះមូលដ្ឋាននៅក្នុងការគិតពិចារណាដូចដែលលោកចាប់ដើមទេសនាពីរឿងញោមម៉ាយធ្វើចេះបានបនបានចេះចុះទៅទី1វាគប់ជាមួយនឹងជំនឿទី2វាផ្សំជាមួយនឹងអតណ្ហាស្រែកឃ្លានរបស់គាត់កណាមនុស្សយើងនៅពេលដែលស្រែកឃ្លានចង់បានអីមួយអតណ្ហាវាពុះកញ្ជូលឡើងមកអញ្ចឹងវាអបញ្ញានេះគឺវាអាប់ហ្មងអវិជ្ជាគឺវាគ្រប់បិទចិត្តដល់ពេលអញ្ចឹងរោគនឹកធ្វើអីអត់ការទេពួកស្រែកឃ្លានដូចនិយាយរឿងមនុស្សចាញ់បោកគេអញ្ចឹងអាមនុស្សចាញ់បោកលុយចាញ់បោកកាក់អាផ្ញើលុយតាមអីគេគេទេតាមទូរស័ព្ទនៅស្រែកឃ្លានចង់បានផងគេពេកកណ្ណាដូចអ្នកខ្លះទេហ្មងអ្នកឯងត្រូវ1 7000ដុល្លារឥឡូវផ្ញើខ្ញុំ500មកកណ្ណាហើយនឹង
គាត់អត់ដឹងថាខ្លួនគាត់លងងុំប៉ប៉ុណ្ណាហ្នឹងដែរហេតុតែចង់បានផោះគេពេកដល់ពេកចង់បានស្រែកឃ្លានពេកវាភ្លេចគិតគណៈអញ្ចឹងដូចតាកតងព្រឿងដែលលោកទេសនាហើយកម្រិតដែលណែនាំធ្វើបុណ្យហ្នឹងកម្រិតបព្វធម៌នៃការយល់ដឹងវាមានចំនួនតិចអាចបោគាត់បានគឺដោយសារចំណុចហ្នឹងជំនឿផោះគាត់វាងប់វាងល់ពេកវាមិនមានការយល់ស្វែងយល់អំពីរឿងហ្នឹងហើយដល់ពេលអារឿងពាក់ព័ន្ធជាមួយនឹងអាការធ្វើបុណ្យធ្វើទានហ្នឹងគាត់យល់ថាចិត្តក្រោយកើតមកចិត្តហ្នឹងគាត់មានបញ្ញាប៉ុណ្ណឹងហើយបើគាត់ធ្វើបុណ្យទៀតទៅនឹងគាត់ចេះប៉ុណ្ណាណាតែអត់ខំប្រឹងអានសភៅអីទេដោយអ្នកខ្លះអីចឹងទៅសភៅអីយកមកទទួលទៅអីចឹងទៅតែដាក់លើក្បាលហ្នឹងហ្នឹងហ្នឹងហើយគាត់ទទួលចំណេះវិជ្ជាបានមកវិពុទ្ធហ្នឹងណាហើយតាមពិតទៅគាត់នៅគ្នាទទួលសភៅហ្នឹងវាសមហើយសមត្រង់ថាអ្នកដែលអប់រំគាត់ក៏អត់បានចេះដឹងអីប៉ុន្មានដែរទេសមត្ថភាពគាត់បានត្រឹមហ្នឹងរួចហើយដល់អ្នកដែលមិនចេះអ្នកដែលមានសមត្ថភាពទៀតទៅអប់រំអ្នកដែលចាស់ទុំហើយអ្នកដែលបានរៀនថាមួយចំនួនទៅចុះហើយបើមិនអប់រំតាមរបៀបទូសភៅជិតទ្រឹស្ដីមួយល្បងគេនិយាយពីរឿងថាអ្នកដែលចេះតិចបង្រៀនអ្នកដែលមិនចេះណាហ្នឹងទ្រឹស្ដីមិនដាច់តាហ្នឹងណាហើយដល់តែហ្នឹងតាកតងពីរឿងការអភិវឌ្ឍប្រទេសគណាទ្រឹស្ដីប្រព័ន្ធអប់រំរបស់យើងទៅប៉ុន្តែ lain នេះវាផ្សាយអញ្ចឹងបងគណាបើយើងសិក្សាអំពីនៅក្នុងសង្គមខ្មែររាល់ថ្ងៃពាក់ព័ន្ធជាមួយនឹងកម្មវិធីអប់រំតកតងពរឿងជាមួយនឹងប្រព័ន្ធអប់រំពាក់ព័ន្ធជាមួយនឹងកម្មវិធីនៅក្នុងការស្វែងរកនូវចំណេះដឹងហ្នឹងគឺវាមានច្រើនប៉ុន្តែអ្វីដែលជាកត្តាសំខាន់បំផុតនោះហ្នឹងគឺគាត់អត់ចង់ចេះអត់ចង់ដឹងខ្លួនគាត់ទេគាត់អត់ចង់ចេះអត់ចង់ដឹងមកដូចតាកតងពីរឿងពធអីជាដើមចឹងទៅគណាបើសិនជាពុតសំឡេងផ្អែមផ្អែមអាត្មានិយាយតាមតងបើដូចសំឡេងអាត្មានិយាយទៅរឿងណែនណែនអីចឹងទៅធ្វើសំឡេងមួយនិយាយមួយមួយថ្នមថ្នមអីចឹងទៅគឺប្រហែលជាញាតញោមនឹងអូយពេញចិត្តណាព្រះអង្គទេសនាព្រោះណាផ្អែមណាអីចឹងទៅគណាតែគាត់ក៏បានភ្លេចគិតថាអវ័យសម្ដីដែលយើងនិយាយទៅយ៉ាងម៉េចទេហើយដោយខ្ញុំកណាត់អាមាភិបនិយាយអីជាដើមចឹងទៅគាត់ថាអូសម្ដីអាក្រក់ដូចអ្នកខ្លះគេថាធម៌បកថាគេកំពុងតែក្ដៅអីចឹងទៅគណាគេថាយើងនឹងចំណែនគេអាត្មានិយាយពីរឿងភាសាលោកសង្ឃនិយាយពីចំណែនគ្នារឿងពីលោកសង្ឃយើងនៅពេលដែលយើងនិយាយភាសាមានភាសាបានគឺខុសធ្ងន់ណាស់ខកធ្ងន់ណាស់មកគណៈជួយគឺព្រះសម្មាសម្ពុទ្ធបងសម្ដែងមហាចោរដល់មហាចោរនៃរូស៊ីនៃរូស៊ីចាប់ប្រាំរូស៊ីយកធន់ធ្វើជាចំនួនធ្វើជាមុខរបររូស៊ីតាក់លៀបណាគណៈបងសម្ដែងតាក់លៀបដែលយើងភាសាសកលពពុះពាណិជ្ជកម្មចរន្តពិភពលោកឥឡូវគេហៅថាភាសារូស៊ី business ហើយទៅជាលោកនៃ business channel គ្នាដោយសារគេមានបានដោយសារលោកដតៃមានបានគ្រាន់តែភាសាប៉ុណ្ណឹងធ្វើឲ្យឧបាសកឧបាសិកាមួយចំនួនហ្នឹងវក់វីឈួតបាត់ហើយណាណាយើងថាអញ្ចឹងមកទៅថាខ្លាំងតិចមកទៅកន្លែងនេះចេះលបកណាកណានៅឃើញទៅស្រុកទៅស្រុកអញ្ចឹងទៅញោមអ្នកស្រុកគាត់សួរថាខ្ញុំឃើញបួសយូរហើយដែលឃើញនិយាយក្នុងវិជុឃើញអីផងហ្នឹងហើយអត់មានតងឃើញមានសល់លុយសល់អីអត់មានតងឃើញសល់ម៉ូតូទិញឡានអីជីងគេសោះនេះបួសហ្មងណាកណាគាត់ទៅគិតពីរឿងអញ្ចឹងពួកអាហ្នឹងបើនិយាយទៅដល់ខ្ញុំកណាអាត្មាភាពគិតចាណាទៅវិជុលក្ខណៈជារឿងស៊ំគាត់អត់បានយល់ថាអារឿងទាំងអស់ហ្នឹងវាអត់ត្រឹមត្រូវសម្រាប់ប្រសងណាគណៈដោយសារអីដោយសារតែគាត់ឃើញលោកមកទេសនាមកអីតាមស្រុកតាមភូមិលោកល្បីហ្នឹងមកជីសិតតឡានគណៈអត់មានមួយណាអត់ជីឡានលោកល្បីរាប់ញាតិញោមរាប់ពីលើមកដល់ក្រៅមកដែលលោកទេសនាល្បីលោកអូនអាកន្លែងហ្នឹងគណៈក៏នឹកឃើញប្រហែលថ្ងៃមុនហ្នឹងដែរព្រោះ
បើនិយាយពីកម្មវិធីពោជ័យជីវិតយើងបើតាំងពីដើមឆ្នាំ2016ណាឥឡូវចូលជាង2ឆ្នាំណាជិត3ឆ្នាំណាណា2016ហើយរងឯងបើយើងគិតមួយរយៈចុងក្រោយនេះវិស័យយើង9ស្ថានីយ៍បើនិយាយពីសម្បត្តិយើងនិយាយពីសម្បត្តិឲ្យញាតិញោមស្ដាប់តិចដើម្បីញាតិញោមយល់ដឹងរបស់កម្មវិធីពោជ័យជីវិតយើងមានតែមួយណាគឺអាកុបហាមានតែអាកុបហាមួយដែលចង់ទៅណាគឺពឹងផ្អែកលើនឹងហើយហ្នឹងញោមនោះគាត់តែងញោមនៅខាងទួលគោកទីមកគេទៀតនឹងសម្បត្តិដែរបងកម្មវិធីពោជ័យជីវិតហើយថ្ងៃមុនកណាទៅកំពង់ចាមទៅកំពង់ចាមនឹងទៅទេសនាដល់ពេលអញ្ចឹងគាត់ឃើញកូនសិស្សដុំទៅជិះម៉ូតូទៅណាថាលោកជិះម៉ូតូមកទេជិះអត់ជិះឡានទេអីឃើញទេអត់ជិះឡានទេអីហើយលោកអត់មានឡានទេព្រោះធម្មតាឲ្យតែលឺថាលោកលបៃតាមលោកតាមវិសុគឺដឹងថាមានឡានព្រោះយើងបានទៅប្រាប់ញយញយឲ្យថាពួកលោកដែលទេសនាដែលបើកវិសុភ័ក្រច្រើនទៅស្ដាប់ទួនភ័ក្រច្រើនចេតនាបនគេគេប្រមូលលុយនឹងឯងគេប្រមូលលុយស្អាប់មើលលោកទេសនាមើលហើយគុណម្ចាស់ហ៊ុនធីមនឹងណាលោកចូលចិត្តតែត្រីច្វាល្អិតល្អិតទេហើយញាតញោមណាដែលចង់ប្រគេនត្រីច្វាប្រគេនអីអីហ្នឹងគឺយកមកគាត់លេខ1មកជន់លើគឺគុណហ៊ុនធីមហើយលោកចូលចិត្តតែអញ្ចឹងមួយទៀតណាអត់ទៅហោះពួកលោកទេសនាអញ្ចឹងណាដល់ពេលនោះដល់លើតែអាខំមិនលឿនហ្នឹងមកគាត់លេខ2ទៀតជន់ក្រមចូលចិត្តទូរ៉េនអីអញ្ចឹងទៅហើយហើយយោមកអញ្ចឹងអញ្ចឹងគឺលោកឆាន់បានហើយញោមមិនដូចយោមកមីឆាមីឆាមីឆារងាណាទៅឆាន់កើតទៅស្ដាប់រោសំឡេងទៅលឺតែអញ្ចឹងដល់ពេលញោមស្ដាប់ចេតនានឹងទន់ទេទី1ប្រមូលស៊ីចុកទៅខ្លួនឯងដល់ប្រមូលស៊ីចុកអញ្ចឹងមកទៅហើយទី2ចាំណាញាតញោមយោមកគឺជួបលុយមកជាមួយនឹងបោជាវិសុអញ្ចឹងវិសុដាក់តែមួយស្ថានីយ៍ឬពីរទេហើយវិសុណាស់ថានេះណាទៀតដែលដាក់ទៅញាតញោមអត់សូវមានចូលរួមតេតងមកបាត់ចោលថាងវិសុនោះអត់មានអ្នកស្ដាប់អត់មានអ្នកចូលរួមឧបត្ថម្ភចាំមើលចេតនាគេគេគិតតែរឿងប្រមូលលុយទេអញ្ចឹងបានយើងដល់ពេលយើងទៅទេសនាអញ្ចឹងទៅចប់ពេលចប់ជាទូទៅជាទូទៅណាយើងនិយាយជាទូទៅភាកច្រើននេះនេះ2អង្គ3អង្គបងអូនមនុស្សឲ្យមើលទៀតកម្មវិធីយើងតែទីហើយយើងដាក់លុយឲ្យញាតញោមនឹងវិញហ៎ព្រោះយើងគិតគូរដល់ពេលដែលគាត់ធ្វើបុណ្យដែលគាត់ធ្វើបុណ្យទាំងងឹតងល់យើងចង់ទៅបញ្ញល់គាត់យើងទុកលុយឲ្យវិញដើម្បីឲ្យគាត់ដោះស្រាយដោះស្រាយនិយាយទៅមកគ្រប់កម្មវិធីគាត់តាំងពីផ្កាតាំងពីរោងពីភ្លេងពីមីក្រូអីសោះជួលគេទាំងអស់បនឥឡូវបើធ្វើបើតាំងកណាគិតអំពីសម្ភារៈអំពីការចំណាយអំពីអីណាថាធ្វើបនមួយរោងមិនក្រោម2000ដុល្លារហ្នឹងតិចបំផុតណាគណាតិចបំផុតមិនក្រោម2000ដុល្លារទេបើយើងជាមធ្យមដែលយើងធ្វើទៅហ្នឹងគណាពួកយើងគិតមើលបើសិនទៅប៉ុននៅទីក្រុងភ្នំពេញគាត់ដល់ក្រុងបាលីរហូតដល់500ក៏មានដែរក្រុងបាលីហើយយកមកហើយដឹងបានអីមកវិញផងហ្នឹងអាត្មានិយាយអំពីរឿងអត្ថប្រយោជន៍ការទាញអត្ថប្រយោជន៍នៅពេលដែលយើងធ្វើអ្វីមួយគណាដូចនៅពេលដែលយើងទាញអត្ថប្រយោជន៍ពីការធ្វើអ្វីមួយតោះតែយើងយល់អំពីអត្ថប្រយោជន៍ហ្នឹងហើយដឹងអំពីរបៀបទាញយកគណាហើយដល់ពេលដូចតាក់ទងពីរឿងក្រុងបាលីអីញាតញោមអត់ទាំងដឹងផងហ្នឹងលឺតាចាសូតវេបបបយកទ្របយកស្ពៃយកតគួនយកអីយកអីលពៅអីអស់ហ្នឹងលហុងអីហ្នឹងទៅដាក់ដល់ហ្នឹងយកត្រាវយកអីទៅដាក់ដល់ហ្នឹងហើយទៅក្រុងបាលីហ្នឹងគាត់អត់ដឹងថាហ្នឹងធ្វើដើម្បីអីផងហើយបន្តមកទៀតយើងសិក្សាអំពីទាញអត្ថប្រយោជន៍ហ្នឹងទាញអីបានមកវិញលោកប្អូនយើងកត់សម្គាល់ទៅលើក្រុងបាលីបន្តិចហ្នឹងក្រុងបាលីហ្នឹងជាស្អីក្រុងបាលីក្រុងបាលីហ្នឹងតកតងទៅរឿងដូចជារឿងឯស្ដេចស្វាហ្នឹងហើយស្ដេចស្វាហើយស្វាហ្នឹងវាជារឿងមួយដែលវាងាប់បាត់ទៅហើយមែនទេរឿងនៅក្រុងនគរស្រីលង្កានៅនគរលង្កាក៏នោះក៏រឿងរាមាយណៈរឿងរាមាយណៈក៏នោះក្រុងនឹងក្រុងរបស់ទស្សកណ្ឌទស្សកណ្ឌនឹងឯងដល់ពេលអញ្ចឹងទៅស្វាដល់ពេលយើង
កណ្ណាដល់ពេលយើងណាសវានឹងជាកូនចៅបនរៀមព្រះរៀមហើយដល់ពេលយើងណានោះនេះចាដាក់របស់ហៅសវានឹងរហូតមកអូហើយស្ដេចទៀតស្ដេចសវាស្ដេចសវាអញ្ជើញស្ដេចសវាមកអញ្ជើញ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 កណ្ណានិយាយចឹងកណ្ណានឹកឃើញកាលកណ្ណានៅអរ៉ាល់នៅអរ៉ាល់នៅកន្លែងកោះមួយហ្នឹងគេហៅកោះកបៅណាកណ្ណាហើយកោះហ្នឹងវាមានសត្វដើមកបៅដល់ចឹងទៅគេហៅកោះកបៅហើយគឺនៅក្នុងនោះដើមឈើធំធំហើយមលុបឡើងត្រឆៃកណ្ណាដល់ពេលអញ្ចឹងទៅក៏មានថ្ងៃចូលឆ្នាំគេធ្វើពិធីហ៎កណ្ណាដល់ពេលអាចារ្យទៅក្រុងបលីអញ្ចឹងស្វាវាលោតមកយកស៊ីជែកកណ្ណាតែបងឯងស្វាចង់ងោហើយចុះគេហៅស្វាមកស៊ីអីហើយយកមកដល់ពេលស្វាមកស៊ីក៏ដាច់វៃស្វាវិញឃើញគាត់យល់បានកន្លែងណាអត់ទៅហៅថាយើងនិយាយមិនយើងនិយាយអស់ហើយពាក្យដែលគេកំពុងតែនិយាយថាអូយើងសក់ channel នឹងគេ channel នឹងអី channel នឹងលោកមានបានមាន channel នឹងលោកមានឡាន channel នឹងលោកដូឡានសេរីទំនើបរាល់ឆ្នាំអីចឹងទៅញាតិញោមស្ដាប់ភាសានឹងអត់ទាន់មើលឥឡូវយើងរៀបរាប់សារថ្មីវិញព្រះសម្មាសម្ពុទ្ធលោកគណៈសុំកាត់គណៈកាត់មកនិយាយពីរឿងដែលខាងគណៈបៈមួយណបៈជួងណាកណ្ណាដែលពួកគាត់តែងតែនិយាយសម្ដៅទៅលើរឿងបុគ្គលចោតថងយាមកណ្ណារឿងបុគ្គលចោតថងយាមហ្នឹងគេមិនមែនសម្ដៅជាថាប្រសងទូទាំងប្រទេសហ្នឹងជាចោតថងយាមទេគេនិយាយពីរឿងបុគ្គលខូចដែលដេកត្រាំក្នុងសាសនាទេដែលកណ្ណាធ្លាប់ស្ដាប់ពាក្យហ្នឹងដែរបងកណ្ណាដល់ពេលដែលលោកអ្នកសេរីដូឡានតេញឡានដូឡានហ្នឹងគេថាអញ្ចេះគេថាជេប្រសងទាំងអស់ណ៎ជេដល់ព្រះរហន្តកណាធ្លាប់មើលចាំមើលកណាកាត់មកវិញណាទី1កណាធ្លាប់ស្ដាប់ការបកស្រាយឬការនិយាយពាក្យអចរថងយាមហ្នឹងទី2កណាធ្លាប់ស្ដាប់ពួកលោកដែលដូឡាហ្នឹងប្រតិកម្មមកវិញដែរចាំមើលកណានិយាយតាមណាពេលដែលគេនិយាយរឿងពួកអចរថងយាមកណាធ្លាប់ស្ដាប់កន្លែងហ្នឹងនឹងរំលឹកដើម្បីដល់ញាតិញោមមកស្ដាប់ទៅគេហៅម៉េចអចរថងយាមគឺបានបញ្ជាក់ដាក់ចំឈ្មោះទៀតណាកណាចាំបានកណោះគ្រប់ចូលទី1ហីបរម5នាក់បងប្រមាណនេះប៉ុន្តែកណាចាំត្រួសមកព្រោះពេលនោះគ្រប់ចូលហីបរមព្រោះហីបរមបើព្រះសម្មាសម្ពុទ្ធមនុស្សសេរីហ្នឹងគេហៅថ្នុកកបតកថ្នុកកបតកហើយបើនិយាយរឿងបួសអ្នកជាប់ពាក្យបណ្ដឹងអត់បួសបានទេអត់អាចបួសបានទេមានសង្ខារក៏បានអត់មានទេគំថាដល់តែមានប្រពន្ធឬអត់ថាសង្ខារមិនអនុញ្ញាតក៏អត់បានដែរបើសាច់ញាតិអនុញ្ញាតក៏អត់បានដែរអារឿងអនុញ្ញាតរឿងមានគ្រួសារហ្នឹងវាជាចំណងមួយចុះដល់ជាប់ទៅពាក្យបណ្ដឹងរបស់រាជការទៀតដល់ថោក្នុងវិន័យកណ្ណាមិនអាចទេមិនអាចបួសក៏ម្លងដែរហើយបើសិនណាបួសបបារាជឹកហើយគឺស្មើនឹងថោកបុតកអត់ដោះឡើងវិញទេនឹងអញ្ចឹងនៅក្នុងបញ្ហាហ្នឹងដែលយើងធ្លាប់តាមដានបណ្ដាញសង្គម Facebook ដែលគេដាក់ឈ្មោះថាហ៊ីបារមមួយដែរនេះព្រោះក៏នោះហ៊ីបារមមានរឿងជាមួយមនុស្សស្រីហើយនារីម្នាក់ហ្នឹងថាចាប់រំលោភទៀតកណ្ណាឃើញមករយៈនឹងពេលដែលកណ្ណាតាមដានរឿងហ្នឹងបងស្រីនឹងយំរហូតកណ្ណា Live Facebook លោកណាក៏ទឹកភ្នែកហើយគាត់ Live ពេលខ្លះ Live ម៉ោងមក10 2 10យប់អីណាកណ្ណាគាត់យំរហូតពាក់ព័ន្ធជាមួយរឿងហ្នឹងហើយគាត់សុំឲ្យជួយអន្តរាគមន៍សុំអីណានៃកញ្ញាធោអីនឹងហ្នឹងហើយកណ្ណាមើលទៅកណ្ណាចង់យំតាមរហូតជួនកាលម៉ោង1ម៉ោង2យប់ព្រោះកណ្ណាឆាប់ឆាប់អ៊ូលអាដើមក៏តាមគេឃើញអញ្ចឹងអាណិតលោកថាលោកតាមនិយាយតាមនាងនឹងគេឃើញលោកធ្វើបាបហ៎គាត់ថាតើបែកចាប់លោកមិនចាប់លោកតែរឿងវាត្រូវរើគ្នាបើឃើញនៅក្នុងឡានជាមួយគ្នាឃើញរូបភាពខ្លះដូចនៅក្នុងផ្ទះស្នាក់ជាមួយគ្នាផងរូបភាពមួយដែលផុសមកជាមួយកូនទៀតណាហ្នឹងហើយហ្នឹងហើយមិនក្នុងគាត់ទេគាត់អត់ស្អាតគាត់អត់មានដែរដឹងទេបើដូចមិនក្នុងគាត់ទេដូចផ្ទះស្នាក់ឬថាគេផងគាត់លោកនៅអត់ស្អាតអញ្ចឹងឯងគណាណាគណាធ្លាប់នៅជាមួយគណាដែរហ្នឹងទី1គណាចាំបានម្នាក់ហ្នឹងណាចេះទូទៅខាងថ្នាក់បកកគេបញ្ជាក់ដើម្បីឲ្យញាតិញោមស្គាល់ពីលក្ខណៈគេហៅថាចរថងយាមតើបុគ្គលព្រឹមកាំងអញ្ចឹងមានស្រីអញ្ចឹងខូចអញ្ចឹងចាប់គេអញ្ចឹងអីដល់ទី2គណាដូចចាំបានក៏នោះគេយកវ៉ាសិនតនគេដាក់ណាបញ្ជាក់វ៉ាសិនណាន
ជាក់ស្ដែងអង្គរនោះវ៉ាសេណានមានវិជុកប្រមាណស្ថានីយ៍អត់ចាំទេប៉ុន្តែមានចាក់សំឡេងចាក់ផ្សាយតាមទូរទស្សន៍ទៀតវ៉ាសេណានគុណម្ចាស់ព្រះធរថ្លៃហ្នឹងគុណម្ចាស់ព្រះធរថ្លៃហ្នឹងគេដាក់ថាទី2ព្រោះពេលនោះលោកមាតុសញាតញោមអាក្រក់បន្តិចសັບលឹងខ្លួនឯងយោដាយនឹងរួមភេកហៅរួមភេកដោយខ្លួនឯងហើយឆាតថតវីដេអូនឹងហើយឆតវីដេអូទៅឲ្យមនុស្សស្រីថតវីដេអូទៅឲ្យមនុស្សស្រីកន្លែងនេះបើយើងនិយាយពីបារាជឹកទោះមាកប៉ះនឹងមាកគ្វាមាកទាំងប្រមាណ32នឹងហ្នឹងហើយគ្វាមាកទាំងអស់ហ្នឹងបើប៉ះគ្នាគឺបារាជឹកហើយមិនមែនដូចលីហៀងថារួមភេកដោយខ្លួនឯងអត់បារាជឹកទេណាគឺគាត់និយាយនឹងគាត់មើលគាត់ចាំកពីខុសរួមភេកអូម៉ៃហៅទ្វាមាកនឹងទ្វាមាកដោះមុខមុខខមាកមុខខមាកនេះមុខហ្នឹងគឺយកមាត់នេះមាត់មាកមាត់ហ្នឹងគឺទ្វាមាកមួយមាកគឺទ្វាគណែមុខខមាកមាត់ហ្នឹងគឺជាទ្វាមាកមួយបើឧទាហរណ៍ថាឧទាហរណ៍គាត់និយាយទ្វាមាកហ្នឹងគាត់ចង់សំដៅយកណាទៅមើលទ្វាមាកទាំងឡាយមើលឧទាហរណ៍ថាលោកណាឧទាហរណ៍ថាលោកណាហ្នឹងខ្លួនទន់ឆ្អឹងខ្នងទន់ឧទាហរណ៍ដូចពួកណែលេងសៀកលេងប៉ាហ៊ីអើឃើញពួតក្បាលចូលក្រុមជើងបានណាពួតក្បាលចូលក្រុមជើងបានមកទោះញញមកនិយាយអស់ទៅមកទៅនៅពេលបើលោកណាក៏ខ្នងកងឬក៏ឆ្អឹងទួនសរសៃទួនអញ្ចឹងអនខ្លួនអនមាត់ខ្លួនទៅដល់លឹងបន់ខ្លួនហ្នឹងណាមាកប៉ះនឹងមាកឲ្យពេលហ្នឹងបរាជិកតាហ៊ានទៅបៀនទៅអីអញ្ចឹងគឺបរាជិកនោះឯងនឹងមួយទៅមួយទៀតមកទៅញ៉ឹងអត់ទៅហត់ដូចជាលឹងបន់លោកយើងនិយាយអស់ហ្នឹងទៅបើថាញ៉ឹងមិនថាមិនក៏ស្ដាប់ទៅអក្រក់តិចស្ដាប់ទៅតាមមើលទៅអត់ដូចនិយាយហ្នឹងដោយសារកលីហៀងគាត់ចេះថាមិនអញ្ចឹងទៅយើងឃើញគាត់បន្លប់គាត់ច្រើនក្នុងព្រះវិន័យទីជំរឿយ៉ាងនឹងទៀតគណាអូនិយាយចេះអាចនឹងទៀតក្នុងត្រៃវាដកអីនោះតើមើលតើឧទាហរណ៍ថាលឹងលោកយីវិញណាទៅបត់ចោលបត់ទៅក្រោយចូលតាមប៉ះសាវៈអុចរៈប៉ះសាវៈវជ្ជមៈហ្នឹងហើយប៉ះសមៈអាកលែងបន្ទូបងធំហ៎វាមានបន្ទូបងតូចបន្ទូបងធំអុចរៈនិងប៉ះសាវៈប៉ះសមៈហ្នឹងហើយមាកនឹងកកូននឹងមកទៅញញុំអស់ចឹងនោះនឹងក៏ជាទ្វាមាសដែរជាទ្វាមាសជាទ្វាមាកដែរណាជាទ្វាមាកអស្ចារ្យទ្វាមាកមានមាសទេដល់ពេលអញ្ចឹងបើយកអបងខ្លួនពីមុខទុញទៅដល់ក្រោយចូលទៀតក៏បរាជិកទៀតដែរហើយចាំបាច់យើងទាំងអស់គ្នាមិនចង់និយាយដល់ថ្នាក់នឹងទេអង្គនោះគេនិយាយរឿងលោកអេណាបរាជិកមិនបរាជិកបើរួមភេទដោយខ្លួនឯងមិនបរាជិកអីដឹងចាំបែកទៅបយលអិលអិតល្អន់អីទេក្រមើចេតនាក្រនចេតនាសັບរបស់ខ្លួនឯងថតវីដេអូទៅឲ្យនារីនឹងយើងដឹងថាវាអស់ជាលោបាត់ចឹងបានគិតថានឹងជាចោថងយាមឃើញទេគេបញ្ជាក់ថាតចោថងយាមរឿងមួយទៀតនេះឡងចន្ទានេះទៅមើលសំដីអាឆើតហៅខ្លួនឯងតែឆើតលេងមួយណាមិនបានទេអូនលេងជាមួយឆើតអូយយាយនេះខ្សែកទំនោរអូកន្ត្រាក់យោមកយាយឯងលុយអីចោសត់ចោសត់ហ្នឹងញញោមមើលនិយាយប្រមូលសត់រឿងអីគេមហាថាចោថងយាមបើប្រមូលមកអញ្ចឹងព្រោះងប់ទៅយកអបាននេះនោះបញ្ចុះបញ្ចូលគេញុះញង់គេដើម្បីយកលុយយកមាសប្រាក់គេបានណាដោះប្រកេនលោអង្គ2 3អង្គនេះហើយមកងប់ទៅយកអបានទេមានមាសមានអីច្រើនមានលុយកាក់អីរត់ចាញ់ញាតញោមមើលគេប្រកេនលុយតិចគេប្រកេនលុយតិចទៅខឹងនឹងគេចង់បយកលុយនៅចុកមាត់វិញអត់ចង់យកទេបើគេបើប្រកេនកសាងតិចបានតែបើសិនណាប្រកេនមកលុយតិចមិនបានទេវាអត់សមអត់សមអាណាចង់យកមិនឃើញទេតើអញ្ចឹងញាតញោមហ៎ដល់ពេលអ្នកបន្តទៀតអ្នកបន្តទៀតដល់ថងក៏ដូចគេដាក់ឌូវ៉ាន់ឌឿនអញ្ចឹងលោកគ្រូក៏ព្យាបាលខ្លួនឯងនោះមកថាអតីតមេគុនខេត្តកំពង់ស្ពឺញាតញោមឡើងច្រៀងលើឆាកគេសិតតែរាប់បុគ្គលអញ្ចឹងគេហៅថាចោថងជាមដល់ពេលព្រះសម្មាសម្ពុទ្ធថាបុគ្គលរស់ស៊ីប្រភេទភេទនឹងមហាធម្មហាចោញាតញោមមើលអ្នកបួសជាស្ដែងព្រះសម្មាសម្ពុទ្ធបញ្ជាក់សំបីទៅយវរប្រើប្រាស់សំអុយលើពីអុយលើពី3កាភ្លេទេអត្ថបារខានឹងអុយលើពី3កាភ្លេទេ
ទៅនៅកន្លែងណាកុំអោយសឹងអាមអោយលើសពីមកទឹកផងកុំដើមឈើអីហ្នឹងគឺអញ្ចឹងមើលក្នុងវិន័យអីរស់ដោយសារអោយដល់បិណ្ឌបាតគេករណីយកិច្ច4និងអកណីយកិច្ច4ករណីកិច្ច4ក្នុង4ហ្នឹងមាន1ហ្នឹងត្រូវតែដល់បិណ្ឌបាតហ្នឹងហ្មងត្រូវដល់បិណ្ឌបាតឯងហ្នឹងគឺរបស់ Facebook សុំគេហើយមានឡានមានអីសពគ្រប់បែបយ៉ាងដូចសេរីរងឯងលោកទៅជាអ្នកទេសនាភិក្ខុចឹងរងឯងសិតតែអ្នកមានអ្នកមានញាតញោមមើលព្រះសំតែអ្នកអោយបាយសំតែអ្នកអោយបាយលោកឆាន់នឹងជាអ្នកមានជាងលោកហើយលោកនេះសឹងថាអាកខ្យងសរោយោឈាមនៅខ្ញុំកណ្ដាលសមាភិកញាមសិនមិញប្រមូលបនធ្វើវិធីកម្មសាសនាផ្សេងផ្សេងប្រមូលលុយមកដាក់ធនាគារដុល្លាររហូតនៅពេលយើងប្រាប់ថាតើលោកឯណាទៅធ្វើអញ្ចឹងញាតញោមមើលតែព្រះសម្មាសម្ពុទ្ធចាប់ពីថ្ងៃបួសតើតើព្រះអង្គមានអីមួយកហបណៈសល់អត់តើមានសល់មួយកហបណៈអត់នាងពិម្ពាស្រីមេយាដែលជាភរិយាឃើញពេលព្រះអង្គយាងចូលនគរវិញយាងចូលនគរវិញប្រាប់កូនរាហុកូនទៅសុំទ្រព្យទ្រព្យទាំងឡាយរបស់ប៉ាកូនទៅសុំមកកូនទៅសុំឲ្យកូនទៅសុំទ្រព្យសម្បត្តិនាងបដោតថាទ្រព្យសម្បត្តិទាំងឡាយនៅក្នុងនគរនោះគឺជារបស់ព្រះអង្គដល់ពេលព្រះអង្គទ្រព្យសម្បត្តិរបស់ព្រះអង្គគឺជាអ្នកបុស្សណាអ្នកដែលរោគផ្លៅសេចក្តីសុខតាមបែបអ្នកដែលដើរសំបាយគេស៊ីថាអញ្ចឹងព្រះធัวដល់ពេលអញ្ចឹងទៅឃើញទៅសុំចុងក្រោយយកទៅបាត់ចាំប៉ាអយទៅដល់បួសបាត់ហីបួសបាត់ដល់ពេលលោកយើងនេះឥឡូវរាប់ព្រះសម្មាសម្ពុទ្ធមេអត់មានសល់មួយកហបណៈទេចាប់ពីបួសទៅព្រះស្រីបុត្រអ្នកទី1បន្ទាប់ពីព្រះអង្គព្រះមោគលានអ្នកទី2សត្វតកូនអ្នកមានសត្វតស្ដាច់ព្រះនរោត្តមព្រះអីណានៃព្រះនន្ទព្រះអនន្តព្រះអីនោះសត្វតស្ដាច់សត្វកូនរាជាអត់មានសល់មួយកហបណៈទេបួសកន្តយុកន្តអស់បានតែតបកាន់តយូកាន់តលះទៅកាន់តច្រើនដល់ពេលលោកសម័យឥឡូវដែរគេដាក់ថានោះជាចោលថងយើងបួសកាន់តយូកាន់តមានកលែងស្នាក់នៅស្រួលឆ្ងាញ់ត្រង់ថាប្រកាសថាខ្លួនឯងជាកូនព្រះទេប្រកាសថាខ្លួនឯងជាកូនព្រះញាតញោមអើយព្រោះគ្រាន់តែបទេសនាចាប់ក៏បានមីក្រូសូមអីគេយកនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកគោរពស្មារតីជីវិតអាត្មាថាយកដើម្បីរោស៊ីស្មើដល់ជីវិតបានព្រោះអីអ្នកដែលថានឹងបន្តិចថាទៅប្រងតែបាត់វត្ថុអត់ទេណាប្រមូលតែលុយទេនិយាយពាក្យហ្នឹងប្រមូលលុយបានញាតញោមគាត់ជឿថាមែនវៃលោកហ្នឹងមើលទុកយកប្រពន្ធប្រសងស្មើដល់ជីវិតហើយមើលទៅបួសមិនសឹកទេបួសមិនសឹកទេអញ្ចឹងបួសរហូតប៉ុនញាតញោមទៅស្រាវជ្រាវមើលសួរអ្នកជិតខាងទៅបើចង់ដឹងអ្នកបើគាត់និយាយដោយស្មោះត្រង់មិនបាច់សួរបណ្ណាទៅសួរតែម៉េចឲ្យលោកហ្នឹងថាចឹងមកទៅដឹងថាលោកទិញដៃអស់ប្រមាណហើយដឹងថាលោកទិញដៃប្រមាណកន្លែងជួយអីគឺណាជួយមកជួយមិនជួយទេពួកនោះជួយគឺទិញដៃទិញអីអោយអានេះចំធ្វើទៀះធ្វើអោយមានលោកមួយចំនួនធ្វើទៀះអោយកន្តយុឪពុកម្ដាយកន្តមានឪពុកម្ដាយកន្តមានបុកន្តយុតាំងពីអត់តន់មានដីរហូតដល់មានដីគឺណាបុកន្តយុអត់តន់មានផ្ទះល្វែងឯងរហូតដល់មានផ្ទះល្វែងគឺណាបុកន្តយុកាន់តែមានឡានជីគឺណាកាន់តែដូសតរីឡានទៀតដូចលោកមួយអង្គអ្នកល្បីដែរនោះគណៈអត់ចាញ់ឈ្មោះទេប៉ុន្តែនៅតកែវហ្នឹងឯងញោមនឹងក៏ទូរស័ព្ទមកប្រាប់ថាគូណនិយាយពីថាចាប់ពីល្បីមកសំបីតែម៉ូតូសាច់ញាតិទាំងម៉ានណាទិញម៉ូតូឲ្យ3-4នាក់ឯងទិញម៉ូតូប្អូនអត់ម៉ូតូទិញម៉ូតូឲ្យបងអត់ម៉ូតូទិញម៉ូតូក្មួយអត់ម៉ូតូទិញម៉ូតូឲ្យចាំម៉ូតូមួយតែ1000អត់លុយរ៉ូស៊ីឲ្យលុយរ៉ូស៊ីអត់លុយរ៉ូស៊ីឲ្យលុយមិនដឹងសឹងថាឲ្យលុយរ៉ូស៊ីឲ្យលុយដេចាយហ្មងពេលខ្លះហ្នឹងវាអញ្ចឹងញាតញោមមើលចុះលបងណាដូចធម្មកថាមួយនោះមិនយកប្អូនមកចាំមិនធ្វើអីឲ្យអត់មានឲ្យទៅរៀនទៅសូត្រទៅកាយណាគិតណាដល់ក្បោះពលុយជួយនេះកាត់ទៅលោកដែរណាហ្នឹងហើយហ្នឹងហើយគិតមើលទៅហើយអ្នកទាំងអស់គ្នាពិចារណាមើលឬហើយថាយើងចំណែនបញ្ជាសាថ្មីព្រះសម្មាសម្ពុទ្ធជាប្រធានអសិតិមហាសាវៈ80
តើមានដែលជាបុគ្គលល្បីល្បីក្នុងពុទ្ធសាសនាតើមានមួយអង្គណាដែលសល់មួយកហបណៈជួបនឹងខ្លួនទេចាប់ពីថ្ងៃបួសរហូតដល់បរិនិព្វានចាប់ពីថ្ងៃបួសរហូតដល់បរិនិព្វានតើមានសល់មួយកហបណៈទេនិយាយមកមកថាសល់មួយរៀលមួយដុល្លារទៅចុះតោះតើមានអង្គណាមួយដែលបរិនិព្វានទៅហើយសល់មួយដុល្លារទេបុគ្គលអិសរជនចំនួនព្រះគឺអត់អ្នកដែលបួសអ្នកលះបង់រងឯងត្រូវគិតអាកន្លែងនឹងញាតិញោមគិតកន្លែងនឹងដល់ពេលយើងនិយាយប្រាប់ថាបួសរបៀបនឹងប្រមូលលុយប្រមូលកាក់អញ្ចឹងមិនមែនសំអ្នកបួសទេរួចហើយលោកពួកអ្នកប្រមូលលុយមានប្រមូលមានកាក់នឹងថាយើងច្នែនហឺញាតិញោមឲ្យលោកទៅច្នែនជាមួយនឹងលោករុស៊ីមានបានលបងកណ្ដាលនិយាយរឿងចោលបន្តិចកណ្ដាលចោលវាលួចបានអញ្ចឹងដល់ពេលអ្នកភូមិជិតខាងនឹងវាដឹងថានឹងចោលណាក៏រត់ទៅប្រាប់ប៉ូលីសឬក៏រាយការណ៍ទៅសមត្ថកិច្ចអញ្ញាធរដែនដីនឹងទៅកណ្ណាដល់ពេលចោលដល់វាដឹងរឿងថាម្នាក់នឹងទៅរាយការណ៍វាថាអញ្ចឹងចំណែនអញលួចបានណ៎នោះអាហ្នឹងដូចនិយាយពីរឿងប្រសងអញ្ចឹងបងបន្ថែមបន្តិចដល់ពេលចោលវាថាចំណែនអញលួចបានហើយញាតិញោមគាត់ថាតាមដែរត្រូវហើយនោះគុណនោះចំណែនចោលដល់ពេលនោះញោមនោះដែលស្រឡាញ់ចោលបតូតាមចោលណាគុណនោះចំណែនចោលឃើញចោលលួចបានអីទៅចំណែននឹងចោលអញ្ចឹងគុណនោះឃើញចោលមានឃើញចៅមានចៅបានដល់យើងទៅរាយការណ៍ប្រាប់ប៉ូលីសថាចំណែនចៅកណានិយាយតាមត្រង់របងកណានៅពេលដែលលើប្រសងជាពិសេសធម្មកថាល្បីល្បីដែលបួសទេសនាយកទៅសន់លុយច្រើនអញ្ចឹងណាកណាដល់ពេលលោកឃើញយើងនិយាយពីរឿងលោកអញ្ចឹងអញ្ចឹងហើយលោកថាយើងចំណែនកណាស្ទងមើលលោកដែរថាអូលោកបង្ហាញលើកោបណាបង្ហាញលើកោបប្រាប់ញាតិញោមថាខ្លួនហ្នឹងគឺចៅមែនកណាគឺចៅថងយាមមែនតែគេហៅថាចៅថងយាមហ្នឹងណាដែលព្រះអង្គសម្ដែងអំពីរឿងមហាចៅទាំង5ពោះកណាថ្ងៃមុនខ្ញុំកណាថាពីក៏ផុសនៅក្នុង comment ដែរក្នុងរឿងមហាចៅទាំង5ពោះហ្នឹងញាតិញោមអាចទៅមើលបានកណាលោកអូនណាកណាចង់បញ្យលមនុស្សម្នាក់បន្តិច Facebook គាត់ឈ្មោះចាសាន់ច័ន្ទឈ្មោះអញ្ចឹងណាចង់ឲ្យគាត់ស្ដាប់មើលថាយើងចង់និយាយថាម៉េចព្រោះនៅនឹងគាត់បានសរសេរក្នុង comment នឹងគាត់ថាសេសំបីសេកង្កែបសេ2ដងខុសទាំង2ដងបងកែបពាក្យទី1បងកែបដល់ពេលពាក្យទី2កងកើបគាត់សេក្នុងមកបញ្ជួរមកប្រយោគនោះខុសទាំង2គ្រាន់តែសេតែមួយប្រយោគពាក្យថាចង់សេកង្កែប2ដងខុសទាំង2យើងនឹងអាចកាត់ថាសេកង្កែបទៅចុះព្រោះបើគាត់ទៅឲ្យមើលមិនដឹងមិនខ្មិចទេគាត់សរសេតាមមិនដឹងជាបងដឹងជាប្អូនទេប៉ុន្តែប្រាប់ថាអញ្ចេះក្រាន់តែឃើញញោមសរសេរអសរមិនដឹងត្រូវទឹះអញ្ចឹងហ្មងណាដឹងថាញោមងាយនឹងគេបោកណាងាប់នឹងគេបោកណាងាប់នឹងគេបោកញោមណាតើយើងនិយាយខុសកន្លែងណាញោមចង់ថាយើងជាកង្កែបក្នុងដងមិនដឹងអីឥឡូវវិន័យបត្រៃបៃដកបើនិយាយពីអានចប់ខ្ញុំកណាត់ថាភាពអានចប់ពីឆ្នាំ2000ជាងម៉េះអានចប់ដាក់ពេលអានហ្មងណាអានចប់អានខ្លួនឯងមួយចំនួនធំហើយស្រាប់តែពេលក្នុងវសានោះលោកគ្រូបបួលអានទៀតលោកគ្រូបបួលអានទាំងអស់គ្នាដាក់វេនគ្នាអានម្ដងម្នាក់អង្គុយស្ដាប់គ្នាក្នុងមួយភាសា3ខែដល់ពេលអញ្ចឹងយើងលើកមកទាំងអស់ហ្នឹងយើងថាកង្កែបក្នុងដងមិនខ្មិចឥឡូវសភៅមួយណាយើងនិយាយថាសឹងថាសភៅមួយណាដែលយើងសឹងថាយើងមិនធ្លាប់ឆ្លងកាត់ខ្ញុំកណ្ណាថាភាពខ្លះពេលខ្លះសភៅតែមួយនៅផ្សែនឆ្ងាយអ្នកខ្លះសេបានតែមួយក្បាលតាមរោមអានទៀតមិនហៅថាកង្កែបក្នុងដងម្ចាស់ថ្លៃហៅថាកង្កែបក្នុងដងថាយើងនិយាយចឹងមើលយើងកំពុងនិយាយពីវិន័យនេះបត្រៃបៃដកលេខ1មហាចត្រៃបៃដកអឺនឹងឲ្យលេខ1លេខ2លេខ3ហូហែមកសោះទៅលើកឡើងរឿងអស់ហ្នឹងចាស់ហេតុអីបានអ្នកទាំងអស់មិនក៏យកយើងអញ្ចឹងញាតិញោមសាក់មើលអ្នកដែលបោកជាក់ស្ដែងអ្នកដែលមិនដឹងអីទី1ព័ត៌មានជំនាញសង្គមមិនដឹងអីទេមិនដឹងអីទេអូស្មានតែពួកលោកមូលបៃមួយចំនួនខ្ញុំកណ្ណាអាត្មាភាពហ្នឹងមិនបានរៀនជាមួយជជែកគ្នាក្នុងក្រុមក្នុងអីហ្នឹងគ្មានបានហើបមួយអត់ម៉ាត់ទេ
ទៅចេះអាម៉ាច់មិនចាថៃបើគាត់អត់ទាំងយល់ដឹងផងហ៎ចាំបានពេលមួយលោកបងកណាយចេកអត់ទិន្នន័យផងបែរអត់មានទិន្នន័យខាងក្រៅទេបានតែប៉ុណ្ណឹងទេឧទាហរណ៍ថាថ្ងៃមួយក្នុងក្រុមគេដាក់ប្រធានបទចេកគ្នារឿងសមមាត្រហើយនៅឯកតនាមកណានៅចេក2ម៉ោងហើយក្នុងមនុស្សអ្នកដែលនិយាយច្រើនជាងគេថាអ្នកនិយាយច្រើនអ្នកចេកច្រើនគេមានខំមិនលឿមមួយមានតែ2ឬ3អង្គទេក្នុងចំណោមសិស្សផែន20នាក់ខំមិនលឿមមួយនៅនោះរួចហើយអ្នកដែលល្បីល្បីបានញាតិញោមដែលធ្លាប់រៀនជាមួយគ្នាហើយធំទឹកទេធំមកទឹកនោះចាញ់មកវិញអត់ហ៊ាននោះទេ2ម៉ោងជាងគេចេកចាញ់មកវិញលំចាស់កណាសួនតិចមើលស្អីគេឯកតនាមស្អីគេសមមាត្រមកចាស់ថ្លៃយើងនិយាយព័ត៌មានខាងក្រៅអស់2ម៉ោងជាងស្ដាប់អត់បានបន្តិចព្រោះអីគាត់មិនតែចាំបានរឿងធัวតែចាំជាគេថាធัวដូចគុណមានជនកកដាដែលយើងតែងលើអញ្ចឹងហេតុយើងទៅនិយាយចង់កើតតែអីអត់យើងនិយាយចង់គាត់ស្ដាប់កើតអត់សោះកើតទេស្ដាប់អកតេចាស់បញ្ចោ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 យើងឧទាហរណ៍រឿងមួយទៀតក្មេងថ្ងៃមុនដល់បីលើកអំពីលោកគ្រូអ្នកគ្រូដែលហៅថាអ្នកមានគុណដោយពេតប្រកបណាខ្ញុំលើកទៀកដល់ហើយកបៃក្មេងអាយុមិនដល់10ឆ្នាំស្អីគេទៀកដល់ហើយកនោះតែសួរមនុស្សចាស់សក់សក៏មិនដឹងថាស្អីគេទៀកដល់ហើយកផងកំថាសួរមនុស្សចាស់សក់សក៏សួរមនុស្សក្មេងរៀនពីថ្នាក់ទី7ដល់ថ្នាក់ទី12មិនដឹងផងសិស្សបញ្ញាបត្រខ្លះអត់យល់ពាក្យតែល័យក៏គណៈនៅចាំមានប្អូនសីម្នាក់ក៏រៀនជាមួយណាគណៈតែឆ្នាំទី1គណៈកាលហ្នឹងគ្រូលើកបញ្ជាអំពីពូច្បាប់ជាទូទៅគេលើកអំពីតែល័យក៏ម្ដងអាភាសាហ្នឹងភាសាច្បាប់ហ្នឹងហើយអ្នកដែលបានរៀនច្បាប់យល់ពាក្យហ្នឹងទេពេលអញ្ចឹងទៅគាត់សួររបស់ស្អីគេតែល័យក៏ហ្នឹងម្ដងនិយាយផោះតាំងលោកគ្រូមិននិយាយថាផោះតាំងទេចុះឥឡូវមិននិយាយរឿងតែល័យក៏គណៈហើយនិស្សិតផងហើយយកតម្រាំក្មេងតូចអីអញ្ចឹងហើយដូចភាសាពាក្យតិល័យកអីអស់ហ្នឹងបិញតាមវិទ្យាល័យហ្នឹងពេលខ្លះគ្រូមិននឹងនិយាយពេលខ្លះគ្រូហ្នឹងកម្រិតការយល់ដឹងរបស់គាត់ក៏បានយល់អំពីចំណុចគាត់ចាំពាក្យហ្នឹងទៀតដែរបើសិនជាភាសាបច្ចេកទេសច្បាប់បើយើងនិយាយពេលខ្លះទៅយើងបើសិនតែយើងអត់ដែររៀនយើងអត់អាចនិយាយអត់អាចយល់បានទេគឺគេនិយាយអំពីរឿងសំណើស្វីកាអីចឹងណាអញ្ចឹងទៅបើសិនតែយើងអត់បានរៀនហើយដូចក្មេងគាត់លើកតិល័យក៏មិនក្មេងអាយុប្រហែល10ឆ្នាំហើយសួរទៅយល់អីដល់ពេលមេរៀនបុណ្យព្រះសម្មាសម្ពុទ្ធនៃវិជ្ជាជាងច្បាប់នឹងទៀតហើយដល់ពេលលោកអាយុ10ឆ្នាំទៅទៅកាន់ក្បាលមេគ្រូអប់រំយេតាទៀតមិនឃើញទៅកន្លែងណាដែលខុសពីមហាចោមចាស់ថ្លៃដល់បៃអីនោះសួរទៅដល់បៃអីដល់បៃសាសនាអានោះដល់បៃម្លែងសាសនាវិញទៅអត់ទាំងយល់ផងទៅបើយល់គេរួចហើយយើងខំនិយាយប្រាប់រឿងអស់ហ្នឹងគឺថាយើងកែក្នុងដងអ្នកណាជាស្ដែងដល់អ្នកណាពេលប្រកាសក្នុងកែក្នុងដងយេតានិយាយទៅដោយគេនិយាយតែគេតែងខមមែនខ្លះថាយើងដូចកែបក្នុងដងហ่าដឹងអីទេណាអត់ដឹងអីទេណាសារនិយាយរឿងពាក្យថាកែបនឹងដងនឹងទី1អ្នកដែលនិយាយកែបក្នុងដងអត់យល់ពាក្យថាកែបនឹងដងជាអីផងហ្នឹងហើយកាលខ្ញុំនិយាយអំពីរឿងកែបផ្សេងកែបផ្សេងទៅផងរស់នៅលើភពផែនដីនេះនិយាយពីរឿងមនុស្សរស់នៅលើភពផែនដីបើសិនជាយើងអត់ដែលដឹងអំពីភពផែនដីនឹងយ៉ាងម៉េចអំពីចរន្តអំពីកម្ដៅឬក៏ពាក់ព័ន្ធជាមួយនឹងសុខសន្តិភាពឬក៏អរិយបណ្ឌិតយោបាយភពលោកនឹងទេដូចកែបនឹងដងនឹងអញ្ចឹងហើយដល់ពេលអញ្ចឹងយើងងាកមើលលោកមួយចំនួនច្រើនគឺអញ្ចឹងអត់ដាច់ដឹងទេហេតុតែបានខ្ញុំកណាននិយាយថាមនុស្សឬលោកភពផែនដីអត់ដឹងអំពីបរិបត្តិឬក៏កម្ដៅឬចរន្តនយោបាយភពផែនដីនេះយ៉ាងម៉េចដូចកែបនឹងដងឧទាហរណ៍ដូចយើងនៅក្នុងផ្ទះមួយអញ្ចឹងណាផែនដីភាពបីដូចជាផ្ទះយើងអញ្ចឹងណាហើយយើងជឿជាម្ចាស់ផ្ទះណាដល់ពេលដែលយើងនៅក្នុងផ្ទះអត្តសរពុកក៏មិនដឹងអាណាមកលួចអណាគេមកទាញអណាគេមកប្លន់អណាគេមកកັບកេងប្រវាញ់ដីក៏អត់ដឹងហើយសួរថាម្ចាស់ផ្ទះយ៉ាងម៉េចហើយបើយើងដឹងតែពីដេកហើយងើបដេកជុះងើបនេះគណៈហើយដល់ពេលពាក់ព័ន្ធជាមួយនឹងអារឿង
រស់នៅក្នុងសង្គមក៏ដូចគ្នាដែរមនុស្សខ្លះរស់នៅក្នុងសង្គមអញអត់ខ្វល់ទេអញខ្វល់ដឹងទៅពីរស់ដឹងតែធ្វើការណាសិបបង្កើតបង្កងហ្នឹងជាពិសេសគឺប្រសងនឹងហ្នឹងហ្នឹងហើយប្រសងតែញាទាញខ្លួនឯងឆ្ងាយពីសង្គមកណាទាញខ្លួនឆ្ងាយពីសង្គមហ្នឹងចង់និយាយថាម៉េចចង់និយាយថាទាញខ្លួនឆ្ងាយអំពីព័ត៌មានសង្គមកណាអត់ដែរខ្វល់អត់ដែរចាប់អារម្មណ៍ទេជាទូទៅញាតញោមទៅទៅស៊ើបមើលអភិសាហ្នឹងគេនិយាយគេនិយាយថាពួកយើងអ្នកធัวយើងនៅដោយអ្នកធัวអ្នកធัวនៅដោយធัวស្អីគេអ្នកធัวនោះយល់អ្នកធัวទេបើអ្នកធัวនៅអ្នកធัวអញ្ចឹងឆាន់បាយតអ្នកធัวនឹងឆាន់បាយទៀតយកគណៈបន្ថែមរឿងកែក្នុងដូននឹងតិចគណៈធ្លាប់និយាយណាក្នុងកម្មវិធីហ្នឹងទី1គណៈក្រងនិយាយប្រាប់ដល់ញាតញោមបើសិនណានិយាយពីឈើគណៈចង់អួតបន្តិចណាពីប្រភេទឈើគណៈរាប់ឈើបានជាង100ប្រភេទណារាប់ហ្នឹងមិនស្គាល់ទេណាស្គាល់ស្គាល់ដូចមួយថ្ងៃមុនបងជាលេងគាត់បង្ហោះផ្លែឈើនឹងសួរគេចាំមើលគណៈគាត់ឆ្លើយប្រាប់ថាស្គាល់ក្នុង1ខមេនទាំងអស់គ្មានណាស្គាល់ទេផ្លែបង្កើមិនតកើតកើផ្សេងបើស្រុកណាហៅតកើដឹកអរេតកើផ្សេងដឹកច្រឡំភ្លាកតកើអាផ្លែប៉ុនធ្វើដែរមែនទេហ្នឹងតកើហ្នឹងអីសាម៉ៅហ្នឹងហើយអត់អីអសហ្នឹងហើយដូចសាម៉ៅប៉ុនវាជូរហ្នឹងវាជូរដល់ពេលដង្កូវផ្លែប្រព័ន្ធ100មិន100ទេ100តែច្រឡំគ្នាពាក្យនឹងទៀតហើយណាឧទាហរណ៍តែកណាធ្លាប់នៅចាំត្រួសត្រួសដែលកណាផ្លែឈើអត់មានដើមទសេកទសេកថ្ងៃមុនកណាប្រកែកគ្នាពោដែរតាមផ្លោនេះវាជែកជាមួយដើមកងោកហើយទសេកណាហ្នឹងហើយកណាថាកងោកដើមទសេកគេណាំថាទសេកណាព្រីងបងអីអុលប្រាណាព្រីងព្រុសមានព្រីងផងមានដើមព្រុសផងពួចប្រៃរាល់ថ្ងៃបើទៅកម្ពុជាទៅនេះអឺណែពួចប្រៃឥឡូវគេធ្វើស្រាទៀតក្បិតស្រានៅកោះត្រល់នេះគេពួចប្រៃពួចមានពួចសុកពួចប្រៃទៀតមានអាពួចប្រៃនេះគេថាពួចធំនឹងធំដល់ពេលអាពួចយើងធំណាពួចខ្មៅតូចតូចតូចពពែលខែសបូនៅអង្គរនៅបាត់ដំបងអីហ្នឹងសបូហ่าដើមសម្ាច់ដើមសម្ាច់សម្ាច់អាដើមលក់អីហ្នឹងក្រៃស្គាល់ដើមក្រៃក៏យើងក្រៃដើមហ្នឹងសัตว์អណ្ដើកឲ្យច្រឡំសัตว์សัตว์ពន្តគួតគួតឬពន្រូលហើយនឹងសัตว์ពស់អត់ឡើងទេដើមហ្នឹងហើយក្រវ៉ាន់នឹងសបូនៅនគរដើមកណាដើមសវ៉ាន់ដើមពេញពូពួយព្រៃពេលខែដើមស្លៅស្មៅស្លៅមួយទៀតស្លៅណាជើងចាបដូចចកមឆ្កមឆ្កមដូចជើងចាបមានជើងចាបញីជើងចាបឈ្មោះសួរញាតញោមមួយចំនួននឹងដឹងផងហ្នឹងពពែលជ្រៃជ្រេក្រៃក្រវ៉ាន់ពពែលអារ៉េងដាក់ថ្នោតគេយកទៅបងនឹងទឹកថ្នោតដើម្បីឲ្យមានរសជាតិញ៉ាំញោមស្តៀងនេះឡើយស្តៀងកគីណាគីខ្សាច់អត់ទៅហៅថាដើមឈើនឹងសัตว์កណារាប់សឹងតែកណាចាំហើយកណាស្គាល់មិនថាចាំហើយអត់ស្គាល់កណាដល់ជាងអល់បានណាប្រហែលជាងអង្គពីមុនមិញជាង100ប្រភេទតែឥឡូវយើងចាញ់មកយូរណាអង្កែក្នុងដងដល់ពេលកណាចាញ់មកដបងឲ្យកណារៀបរោគសាថ្មីតិចចាញ់មកដបងអ្វីដែលកណាបួសកណារៀនមុនគេគឺតាកតងធัวបែបប្រមាញ់សាសនាហ្នឹងហើយសូត្រមន្តដោះគ្រោះហ្នឹងធัวសត្វតប្រិតទេសប្រិតតើទាំងអស់មិនតែងតាមគេតាមឯងចប់អញ្ចឹងទៅបានរៀនធัวរំដោះគ្រោះរៀនស្រោចទឹករៀនទាស់ទាយទាស់ទាយកណ្ដាលថ្ងៃមុនទៅកំពង់ចាមកណ្ដាលដាក់ឡាយលើឡានហ្នឹងកណ្ដាលបាននិយាយហ្នឹងរហូតដល់7កម្រិតសើកលេខឆេះមកកណ្ដាលធ្លាប់រមើសបត់វិជាគ្រូម្ដងដែរលោកគ្រូហាមគ្រូកណាធ្វើបាត់គាត់ទាស់ទាយកណាអីហ្នឹងគឺកណាខាងទាស់ទាយអីតែគាត់អត់ឲ្យមើលបជួយគេទេអត់ឲ្យមើលបជួយគេហ្មងណាមានតែយើងវាយលេខអតភ្លាមគឺចាញ់មកអញ្ចឹងហ្មងតែកណាប្រហូតដូចជាម្ដងទៅពីរដងកណាឃើញគាត់ដូចក្នុងអាលេខហ្នឹងវាដុនដាមខ្លាំងណាតែកណានិយាយថាបើមិនកាត់អាបជួយហ្នឹងចាញ់ទេគឺវាអញ្ចេះហើយគាត់ចេះសួរថាបជួយគាត់នៅកន្លែងណាហើយយើងទៅនិយាយមិនបានក្នុងយើងនិយាយបានថានៅកន្លែងណាវាអត់ជាបញ្ហាទេពួកយើងមើលដឹងបើសិនថានិយាយហើយឲ្យលួតមើលឃើញនោះហើយ
អ្នកញោមសាពិចារណាគ្រូទោះទាយបង្ហាត់ឲ្យហាមកន្លែងនឹងទៀតអើនិយាយទេយើងក៏សឹងថាមិនដែលងាយបំពេញតែក្រោយមកណាខ្ញុំកណ្ណាថ្មភាពឈប់ពីនោះចាញ់មករៀនណាគ្រាន់តែរៀនចាប់ដើមរៀនបល័យបានតែ3 4ឆ្នាំណាទៅមើលពុទ្ធកាព្រះសម្មាសម្ពុទ្ធសាថ្មីទៅអូញនងដេរឆានវិជាដេរឆានវិជារហូតដល់យើងអានបត្រៃបែដកយើងឃើញមហាចរមហាអេរូស៊ីតាមរបៀបប្រមូលមូលអ្នកបួសណាត្រូវប្រមូលលុយម្ចាស់ថ្លៃអ្នកបួសសឹងនិយាយអស់ថាតោះមានខ្លួនតែមួយហ្នឹងអស់តែពីស្បងជប៉ុនណាអានងបែនឹងតែចឹងមកទៅអត់មានអីទៀតយើងមើលមកហើយចាឥឡូវឧទាហរណ៍ថាគ្រោះទីឧទាហរណ៍ថាស្រោចទឹកដោះគ្រោះស្អស្អីស្អីទៅឲ្យយើងសើធ្លាប់ឆောင်းកាត់ណាអ្នកខ្លាអត់ទាន់ទេអត់ទាន់ឆောင်းកាត់អានឹងផងណាហើយចាឥឡូវឆောင်းកាត់ទាំងអស់នឹងឆောင်းកាត់ផុតអស់ហើយមិននៅទៅក្នុងដងទៀតឥឡូវថាឆောင်းកាត់អស់ហើយមិននៅក្នុងដងទៀតពេលដែលចាប់ផ្ដើមដល់អនុសាសន៍ឡៃថែមមុខថែមភាសា2ទៀតភាសានៅក្នុងពុទ្ធសាសនា2ទៀតបាលីហើយនឹងសំស្ក្រិតពេលនឹងហើយដែលសាបកេគ្នាជាមួយពួកកាយពួកកាយពួកខ្ញុំកណ្ណាអាត្មភាពនឹងរៀនខាងនឹងដែរហើយបង្ហាត់គេខាងវត្តសាសបែបភាសាអង់គ្លេសនឹងដែរញាតញោមនៅពេលដែលយើងរៀនបាលីនឹងសំស្ក្រិតអ្វីដែលបដោតខ្លាំងវេយ្យាករណ៍ធ្វើឲ្យយើងមានការរីកចម្រើនជាពិសេសអាប់ដេតតាមភាសាអង់គ្លេសនឹងយើងខ្លាំងព្រោះភាសាអង់គ្លេសគេហៅថា analysis grammar នោះមាន grammar មួយមានការវិភាគរបស់វេយ្យាករណ៍យើងអត់ដឹងការវិភាគរបស់វេយ្យាករណ៍អញ្ចឹងយើងអត់មានរូបពាក្យថ្ងៃមុនខ្ញុំកណ្ណាអាត្មភាពរូបពាក្យរឿង teacher ម្ដងពាក្យមួយអង់គ្លេសគេមានប្រភពដើមអញ្ចឹងខ្លះដែររបស់វិភាគក្នុងវេយ្យាករណ៍ដល់សេបអាយលើបយូអត់ដឹងតែ3ម៉ាត់ហ្នឹងមានប្រធានមានកិរិយាសព្ទមានឧបជេយអញ្ចឹងអាយវាជាអីអាយវាជាអីអញ្ចឹងតលាកចុះអស់វិភាគចាញ់អស់តួនាទីបន្តអាយគន់តែអាយមួយបើដើតួនាទីឲ្យអត់ដឹងថា pronoun pronoun អត់សព្ទនាមសព្ទនាមវាជំនួសឲ្យនាមដល់ពេលជំនួសឲ្យនាមវាដើតួជាស្អីអាចជំនួសឲ្យនាមហ្នឹងវាត្រូវមានដើតួជាអេកវចនៈជាបុវចនៈជាកម្មបទជាប្រធានអីអញ្ចឹងអញ្ចឹងទៅសេអស់មកក្រមមកវិភាគលើបជាកិរិយាសព្ទកិរិយាសព្ទអីព្រោះកិរិយាសព្ទខ្លះ transitive intransitive កិរិយាសព្ទច្រើនណាស់ប្រភេទកិរិយាសព្ទខ្លះទទួលបត់កម្មកិរិយាសព្ទខ្លះអត់ទេកិរិយាសព្ទខ្លះទទួលដល់តែ2ទៀតឧទាហរណ៍ដូចថាអយអញ្ចឹងទៅអយត្រូវមាន2បត់កម្មវា2 give ខ្ញុំអយរបស់មួយគ្រាន់តែខ្ញុំអយរបស់ទៅអយមួយអ្នកទទួលមួយទៀតអយរបស់មួយអ្នកទទួលមួយទៀតឧទាហរណ៍រហូតដល់យើងចេះវិភាគអញ្ចឹងទៅតាមភាសាអស់ហ្នឹងឥឡូវយើងមើលមើលថាឥឡូវដើម្បីយើងនិយាយថាម៉េចក្រៅពីកែក្នុងដងដើម្បីអ្នកអាចយល់បានឥឡូវត្រូវចង់ជជែកពីអីគុណសិស្សខ្ញុំកណ្ណាអាភិបកន្លងមកឆ្ងាញ់ពេញចិត្តខ្លាំងរឿងវិភាគហ្នឹងអត់តែមកវៃឆ្កោគាត់ចង់ណាព្រោះយើងវិភាគឆ្ងាញ់វិភាគឆ្ងាញ់កិច្ចការសាបណាកិច្ចការសាបតែមួយឧទាហរណ៍ថាកិច្ចការសាបអីមួយមិញឧទាហរណ៍ថាកិច្ចការសាប drive អញ្ចឹងទៅ driving ឧទាហរណ៍ the give ក៏បានដែរអយណាយើងមាន tham ឧទាហរណ៍ tham ing វាទៅជានាមប៉ុន្តែមាន tham ing ហើយអត់នៅអត់ទៅជានាមទេណា tham ing វាទៅជាស្អីផ្សេងទៀតណាវាមានអញ្ចឹងដល់ពេលអញ្ចឹងកន្លែងយើងត្រូវកាត់ថាកន្លែងណាត្រូវដឹងថាវាជានាមកន្លែងណាត្រូវដឹងវា processor កន្លែងណាត្រូវដឹងថាវាជាកិច្ចការសាបនៅដែរ tham ing ហើយនៅកិច្ចការសាបក៏មានដែរតាមវ័យឆ្កោពួកអីខ្ញុំកាត់ណាស្មារតីផ្សឹងអាសូតបើនិយាយពីក្បួនវ័យឆ្កោអង់គ្លេសផងនេះនិយាយទាំង active ហើយ passiveactive ហើយ passive ម្ចាស់ថ្លៃ4កាលកាល3 1គុណទៅ3 1គុណនឹង1ទៅ3 8ទៅជា4 12 active 12 passive 12 24ស្មើនឹងមក active passive ភាសាខ្មែរយើងតែងាយប្រើទេ passive នឹងអត់ទេប៉ុន្តែជាពិសេសមួយទៀតខ្មែរយើងមិនសូវប្រើ prefix មិនសូវប្រើ perfect ទេប៉ុន្តែរាល់ថ្ងៃឃើញគេប្រើខ្លះ passive វាប្រើក្នុងភាសាបាលីរៀនបាលីណាចាប់ផ្ដើមប្រែដំបូងមាន passive នឹងហ្មង passive សែថៃញ៉ាំងអ្នកបំរើឲ្យចង្អិនបាយណែ
សេថៃញ៉ាងអ្នកចម្រើនអត់បានហេតូកាតូវិជ្ជាហេតូកាតូវិជ្ជាភាសាអង់គ្លេសភាសាខ្មែរកន្លែងនឹងប្រើនិយាយអត់ទៅទេឧទាហរណ៍តើណានោះខ្ញុំទៅកាត់សក់ភាសាខ្មែរបើនិយាយអញ្ចឹងគឺមិនត្រូវនឹងហ្មងសំបីតែយើងនិយាយទៅអ្នកនរគ្នាថាត្រូវយើងយកមកវិភាគឲ្យអ្នកនរគ្នាស្ដាប់ដឹងថាមិនត្រូវឡើយខ្ញុំទៅកាត់សក់ត្រូវមិនត្រូវយើងកុំតន់យើងទៅចាំមើលសកម្មភាពគាត់បើភាសាអង់គ្លេសគេភាសាអង់គ្លេសភាសាបាលីគឺគេប្រើភាសានឹងទេគេប្រើកាលនឹងទេហេតុទៅកាត់ទៅវិជ្ជៈញ៉ាំងសេថៃញ៉ាំងណាម្នាក់ឲ្យធ្វើអីមួយបើនៅសេថៃទៅឲ្យបំរើដាំបាយហេតុទៅកាត់ទៅវិជ្ជៈបាលីសំស្ក្រឹតដូចគ្នាហើយស្អីទៀតអង់គ្លេសដូចគ្នាទៅឲ្យណាម្នាក់កាត់សក់អង់គ្លេសគេប្រើអញ្ចឹងហើយខ្មែរយើងទៅកាត់សក់ធ្វើដល់អីទៅដល់កាត់សក់ហើយមិនកែក្នុងទៅឲ្យចង់និយាយភាសាអីបើជប៉ុននិងភាសាបាលីសំស្ក្រឹតដូចគ្នាទៀតវិជ្ជករបន់វាជប៉ុននិយាយប្រធាននិយាយពីបတ်កាមហើយកិយាស័ព្ទនៅខាងចុងកិយាស័ព្ទនៅខាងចុងកិយាស័ព្ទនៅខាងចុងជប៉ុនវតសិវៈអូកេដេសអណតវៈអូកេដេសកឧទាហរណ៍យ៉ាងជប៉ុនដល់ពេលបាលីសំស្ក្រឹតដូចគ្នាសេថៃប៉ាឡាំងកឆាមកឆាមនៅចុងនោះសេថៃបានមកកាន់ផ្សារសេថៃគេហាងកឆាមសេថៃមកកាន់ទៀះឥឡូវមើលមើលអង្កែបក្នុងដូងអាម៉េចហើយតើអ្នកនិយាយភាសាតោអ្នកទាំងអស់គ្នាស្ដាប់បានទៅហៅថាអង្កែបក្រោមដូងមែនខ្ញុំកាលណាថាភាសាណាដែលទៅចង់និយាយភាសាដែលគេស្ដាប់បាននោះអ្នកទាំងអស់គ្នាកំពុងតែវែងផ្លិចអីណាយកភាសាបាលីទៅស្ដាប់ពួកលោកដែលទេសតែភាសាបាលីសំស្ក្រឹតទៅហើយទៅឧទសាថាគេចេះខណៈខ្លួនឯងស្ដាប់មិនយល់នោះលោកអូនបន្ថែមតិចមកវាជិតអស់ពេលហើយកាលណាចេះជក់មាត់ទៅតឯងឡើយកន្លែងហ្នឹងគាត់ស្ដាប់មិនយល់បើដូចកាលណានិយាយអំពីរឿងតន្ត្រីហ្នឹងចឹងថាមូលដ្ឋាននៃការគិតវាតើមានតន្ត្រីបើមានតន្ត្រីវានឹងគិតតាមច្រកណាវារកគិតមិនឃើញហើយមួយទៀតយើងគិតអំពីថាតើធ្វើយ៉ាងម៉េចគាត់មានតន្ត្រីបើគាត់ខ្លួនគាត់អត់មានអារម្មណ៍ថាស្រែកថាឃ្លានមកហ្នឹងគាត់ឃ្លានតែលីមួកមកទោះមានតែលីមួកហ្នឹងចង់និយាយថាឃ្លានតែរបស់បញ្ចូលទៅចេញតែលីមួកប៉ុន្តែមានស្រែកឃ្លានថាអូយខ្ញុំអត់ចេះទេខ្ញុំអត់ដឹងទេខ្ញុំអត់យល់ទេខ្ញុំចង់យល់ខ្ញុំចង់ដឹងគាត់ស្រែកឃ្លានអញ្ចឹងបើគាត់មានអារម្មណ៍ថាស្រែកឃ្លានអញ្ចឹងគឺគាត់អាចចេះបានអាចមានតន្ត្រីប៉ុន្តែគាត់អត់មានស្រែកឃ្លានហ្នឹងបើគាត់ស្រែកឃ្លានគាត់អាចទៅរត់តន្ត្រីទៅហត់ដល់ឥឡូវគាត់អត់ចេះអានអសរគាត់ប្រាប់ពួកនោះបន្លប់ឡើងទៅអស់ហ្នឹងបើគាត់អត់ចេះអានអសរគាត់ទៅស្ដាប់ទៅទៅស្ដាប់មានតិចមានតាឧទាហរណ៍ឥឡូវគាត់អត់មានពេលស្ដាប់ពេលស្ដាប់គាត់អានទៅបើមិនអានទេអង្កេតមើលទៅអ្វីដែលត្រូវអ្វីដែលខុសអ្វីដែលសមហេតុសមផលលក្ខណៈរបស់មនុស្សពិសេសមួយដែលខុសពិសេសគឺពិសេសត្រង់ថាអង្កេតហ្នឹងដល់ពេលអង្កេតហ្នឹងមើលទៅប៉ិនថាយើងមិនដឹងថាហ្នឹងវាយ៉ាងម៉េចក៏ដែរប៉ុន្តែមើលទៅសមអត់ណោះអីអានេះទៅដូចជាមិនសមដូចលោកសោះអញ្ចឹងទោះបីជាញាតញោមមិនបានមើលនៅក្នុងបត្រៃបេដកដែលព្រះអង្គសម្ដែងអំពីមហាចោរទាំង5ពួកក៏ដែរគណាប៉ុន្តែញាតញោមពិចារណាមើលថាចុះប្រសងធ្វើអញ្ចឹងត្រូវអត់គណាត្រូវអត់ឧទាហរណ៍ប្រសងស្រាប់តែអីដូចរឿងហីបរមអីអញ្ចឹងលេចរឿងអាស្រូវមកចាប់លោកគេចាប់អីអញ្ចឹងគេដាក់ឲ្យច្បាស់ចាសំអត់គណាពិចារណាទាំងអស់គ្នាមើលសំអត់ហោលោកសងពេលតបអត់មានអីទេហើយដល់ពេលមកជីឡានទំនើបទំនើបអញ្ចឹងសំអត់យកលុយបរិស័ទហ្នឹងសំអត់បើថាញាតញោមអត់មានតន្ត្រីអីឯណាណីច្រើនគាត់តែអង្កេតមើលថាប៉ុណ្ណឹងគាត់អត់ដឹងថា
សមឬក៏មិនសមកណ្ណាលោកបងប៉ុន្តែអ្វីអ្វីដែរដែលលក្ខណៈបញ្ហាមកគាត់អត់បានយកអាគួរក្បាលព្រោះគាត់នឹងទៅគិតពីរឿងសមសមទៀតហ្នឹងគាត់គិតថាអញស្ដាប់បានបនអញស្ដាប់បានបនគឺតែប៉ុណ្ណឹងអញ្ចឹងកណ្ណាបញ្ចប់ប៉ុណ្ណឹងលោកបងកណ្ណាបន្ថែមទៀតតទៅនឹងនេះកណ្ណាបន្ថែមដល់ចប់ហ្មងទៅឧទាហរណ៍មិញកណ្ណាលើកឡើងហោហែបើស្ដាប់ទៅញញឹមអព្យាស្រ័យផងថាអួតណាស់ស្ដាប់ទៅអួតណាស់អួតមែនទែនចូលបើមើលអួតទៅពីខ្លួនឯងចេះអញ្ចឹងរហូតហ្នឹងថាទៅអួតតែឥឡូវចង់បញ្ជាក់ថាទៅលាក់ចោលឡើងអស់ទៅហើយទាំងសឹងតែភាសាអីលេងយកទៅប្រើរវល់តែគិតអារឿងសុទុបញ្ញត្តិញោមហ្នឹងសឹងតែផ្លេចទៅទាំងស្រុងទៅហើយបន្ថែមទៀតពេលដែលផុតពីវិជាវិទ្យាល័យហៅវិទ្យាល័យពុទ្ធកៈមកឈប់មកបានបន្តមកដល់បញ្ញាបន្តមកដល់បញ្ញាញាតិញោមខ្ញុំកណ្ដាលថាភេបន្ថែមបញ្ញាតិចទៀតមិនដឹងថាញាតិញោមចង់ថាអង្កេបក្នុងដូងក៏ថាទៅពេលដែលឡើងមកដបងនៅភ្នំពេញរៀនពីសាលារៀនពីសាលាដំបងឡើយរៀនបៀលប្រៃនេះ BBU ចប់ថ្នាក់មូលដ្ឋានខណៈដែលរៀនថ្នាក់មូលដ្ឋានណាមានមុខវិជ្ជាតម្រង់ទិសគឺច្បាប់ច្បាប់សឹងឲ្យឆ្លោះគ្នាគ្រូរងថ្ងៃគ្រូខ្លះបើសិនតែបានឃើញគាត់នៅចាំរហូតដល់ថ្ងៃមុនលោកប្អូនណាទៅរៀននោះថាលោកបងលោកបងឯងនៅសិមរៀបដែលនៅបៀលប្រៃលើថាលបីទៅប្រកែកទៅនឹងគ្រូនោះពួកគ្រូខ្លះអត់ដែរមកយើងចេះរស់រឿងនិយាយអស់មកទៅពេលដែលយើងចប់មួយឆ្នាំនឹងទទួលបានអួតអីនោះអួតអសាឆ្នាំគេដែរខណៈពេលដែលកំពុងរៀននោះក៏រៀននៅបញ្ញាសាស្ត្រដែរពេលដែលចប់ឆ្នាំទី1រៀនចូលឆ្នាំទី3បានទី2បានមកឆោមាសអត់លុយបងគេចាតែលុយសុំពយាពេលមកទឹកពីចាសុំពយាទៅតាមពេលគ្មានលុយបងទេគេបងឲ្យតែមួយឆ្នាំក៏ប៉ុណ្ណឹងទៅបានដូរទៅពុទ្ធកៈទៀតណាចែងពីពុទ្ធកៈតាមពេលលេងចង់ចូលទៅចែងពុទ្ធកៈទៅពុទ្ធកៈទៀតដូរមុខវិជ្ជាបាត់ទៅបន្តបញ្ញាពុទ្ធកៈចប់គេទៅចំគេចប់ឯងទៅមិនដឹងនិយាយថាម៉េចប៉ុន្តែខាងក្រៅនៅរៀនបញ្ញាសាស្ត្រទៅតរហូតដល់ចប់ខាសោះសាគេថាសូលហើយញាតិញោមនឹងនិយាយថាម៉េចបើយើងមិនចេះទៅអួតដោយពួកនោះមិនចេះយកអាភាសាទៅនិយាយដល់គេស្ដាប់មិនបានទៅមិនមិនចេះទេប៉ុន្តែនិយាយដើម្បីឲ្យស្អីស្ដាប់គេហៅថាដឹកគោទៅមើលទូទាស់ហ្នឹងហើយម៉េចទាល់តែគេអួតថាខ្ញុំសង្ហាណាទើបញាតិញោមមើលឃើញថាសង្ហាអីទាល់អួតថាអាត្មាចេះណាអាត្មាសិស្សឆ្នាំទើបញាតិញោមថាសិស្សថានោះសិស្សឆ្នាំអីឥឡូវមើលមើលតើយើងនិយាយពីអីមិនបានរងឯហ្នឹងអើតែរបស់នៅក្នុងការមិនហួសនិស័យរបស់យើងនិយាយទាំងអស់ដល់ថានរកក៏យើងនិយាយបានយើងនិយាយថាយើងទៅមិនដល់នោះហើយនិយាយតាមកពីនិយាយបានដូចគ្នារំដៅណាធ្វើទោសនេះធ្វើទោសនោះហើយអ្ហ្មេចអ្នកអង្កេបកៅដូននឹងចុះទៅមើលដល់ថានរកអើច្បាស់ថាខ្លួនឯងបានចាញ់ពីនេះទៅដល់ថានរកហើយចេះតែមានឃើញធម្មចារមួយដល់លបៃធ្លាប់ខមមិនចូលគេបញ្ជាក់ថាខ្លួនឯងជាធម្មចារដល់លបៃបើមិនច្បាស់ពីឋានសួគ៌ក៏មិនយេបាសពីឋានទេវលោកក៏មិនយេគេច្បាស់ណាថាបើឯងទៅមកពីឋានទេវលោកអញ្ចឹងគួតអញ្ចឹងនោះធម្មចារផងដល់លបៃផងហើយបញ្ជាក់មកថាខ្លួនឯងរវល់ណាទេសនាគ្រប់ខេត្តរាល់ថ្ងៃអញ្ចឹងទៅអង្គឈួតអត់ហើយដល់ពេលយកអតិន័យឈួតទៅឲ្យអ្នកដែលស្ដាប់អ្នកស្ដាប់ទៅឡប់ដែរទៅថាអញ្ចឹងទៅមិនចង់និយាយពាក្យអញ្ចឹងទេប៉ុន្តែនិយាយឲ្យញាតិញោមខឹងខ្លះទៅតែគាត់ខឹងគាត់មកតាមដានមើលទៅតែយើងនិយាយមែនអត់នោះចង់ដឹងទៅស៊ើបសួរមកទៅហ្នឹងហើយដោយសារពេលវេលាយើងអស់អត់មានអីត្រូវជែកគ្នាទៀតទេគឺមានតែស្អែកបាត់មានព្រោះឯហ្នឹងជែកមិនក៏មិនបានដែរព្រោះអស់ចប់ត្រឹមហ្នឹងហើយដោយសារពេលវេលាយើងអស់មែនទេហើយអញ្ចឹងកម្មវិធីពោជ័យជីវិតសូមក្រាបថ្លែងបង្គំលាជំរាបពោលា